ខ្ញុំធ្វើមូលនិធិណាអត់ល្បីដោយការខ្ញុំទៅអិចស៊ូមទេខ្ញុំចាំមើលមួយអាទិត្យហើយខ្ញុំចង់ដឹងថាខ្ញុំមានសារព័ត៌មានមួយណាចោះខ្ញុំពីខ្ញុំធ្វើមូលនិធិអត់អត់ឲ្យអាអិចស៊ូមវិញអូយប្រុងព្រាតកញ្ញានីឡាធ្វើរឿងនេះមួយនាំដឹកដៃប្តីចូលទៅរំទៅក្លឹបទៅអីមិនខ្វល់ពីពាក្យសម្ដីមហាជនណាចោះឲ្យលះលះចឹងឥឡូវចោះមកបងធ្វើមូលនិធិនេះចោះមកថតដល់ទីតាំងក៏ថាអីដែរខ្ញុំអត់ចង់តាំងខ្លួនខ្ញុំជាមនុស្សល្អសម្រាប់អ្នកណាព្រោះឯងខ្ញុំធ្វើល្អមកវាអត់មានណាគេមើលឃើញ អ្នករិះគន់ទាំងឡាយចេញមុខមកត្រាកំប្លែងនីឡាឆ្ងល់ថាម៉េចបានខ្លួនខំប្រមូលមូលនិធិជូនដល់កងទ័ពនិងជនភៀសសឹកអត់សូវល្បីមានគេចាប់អារម្មណ៍ខ្លាំងដោយការនាងទៅក្លឹបអិចស៊ូមចឹង អេសាសំឡេងជុតមុខស្ថិតក្នុងដួងចិត្តអតិថិជនជាច្រើនកន្លងសារធាតុទឹកអេសិនរបស់អេសាមានពោរពេញដោយអត្ថប្រយោជន៍សំខាន់សំខាន់ជួយកាត់បន្ថយភាពជ្រួញផ្ដល់សំណើមដល់ស្បែកបានជ្រៅធ្វើឲ្យស្បែកសរលោងចង់បានស្បែកបែបកូនងាត្រូវតែមានអេសា ដោយសារតែធ្វើមូលនិធិប៉ុន្មានថ្ងៃអត់ឃើញសារព័ត៌មានណាចុះពីខ្លួនធ្វើឲ្យនីឡាកូនស្រីតាវីទ័រទ្រាំលេងបាន ដាក់កប់កប់បត់ថាខ្ញុំនិយាយមែនខ្ញុំធ្វើមូលនិធិអត់ល្បីដោយការខ្ញុំទៅអិចស៊ូមទេខ្ញុំចាំមើលមួយអាទិត្យហើយមានសារព័ត៌មានណាចុះពីខ្ញុំធ្វើមូលនិធិអត់ពេលខ្ញុំធ្វើមូលនិធិមួយអាទិត្យនេះជួយចុះផងខ្ញុំចុះយកស្បៀងឲ្យកន្លែងគ្រោះថ្នាក់បំផុតនេះជួយចុះផងណាចុះឲ្យខ្ញុំតែអានឹងមួយមកខ្ញុំសប្បាយចិត្តហើយបើអិចស៊ូមវិញចុះប្រងព្រាតឥឡូវកំពុងធ្វើមូលនិធិចុះឲ្យដូចអញ្ចឹងមកមកថតដល់ទីតាំងក៏បានដែរខ្ញុំឲ្យលុយចាយថែមទៀតពេលខ្ញុំទៅអិចស៊ូមជេរខ្ញុំដល់ខ្ញុំធ្វើមូលនិធិស្ងាត់ជ្រាបអត់មានចុះអីសោះមិនអញ្ចឹង ខ្ញុំនិយាយមែនណាខ្ញុំធ្វើមូលនិធិណាអត់ល្បីដោយការខ្ញុំទៅអិចស៊ូមទេខ្ញុំនិយាយមែនខ្ញុំលើកប្រធានបទនេះយកមកនិយាយខ្ញុំចាំមើលមួយអាទិត្យហើយខ្ញុំចង់ដឹងថាខ្ញុំមានសារព័ត៌មានមួយណាចោះខ្ញុំពីខ្ញុំធ្វើមូលនិធិអត់អត់សារព័ត៌មានក៏ចឹងដែរចង់ចោះចង់ល្បីចង់បានលុយហ៊ានយករឿងណាដែលមិនពិតក៏យកទៅចោះដែរយល់ថាពេលហ្នឹងធ្វើដើម្បីប្រាក់ខ្ញុំយល់ខ្ញុំក៏អត់ថាអីដែរប៉ុន្តែជួយចោះផងនេះពេលខ្ញុំធ្វើមូលនិធិនេះខ្ញុំធ្វើមួយអាទិត្យណា ហើយខ្ញុំចង់យកស្បៀងឲ្យកន្លែងដែលគ្រោះថ្នាក់បំផុតណានេះជួយចុះមួយផងណាជួយចុះមួយផងអឺចាំខ្ញុំឲ្យលុយចាយខាងក៏បានដែរអត់អីទេចាំខ្ញុំឲ្យលុយចុះឲ្យខ្ញុំតានឹងមួយមកខ្ញុំសប្បាយចិត្តហើយឲ្យអាអិចស៊ូមវិញអូយប្រុងព្រាតកញ្ញានីឡាធ្វើរឿងនេះមួយនាំដឹកដៃប្តីចូលទៅរំទៅក្លឹបទៅអីមិនខ្វល់ពីពាក្យសម្ដីមហាជនណាចុះឲ្យលះលះចឹងឥឡូវចុះមកបងធ្វើមូលនិធិនេះចុះមកថតដល់ទីតាំងក៏ថាអីដែរមកថតមកខ្ញុំឲ្យលុយចាយថែមទៀតកុំអារបៀបខ្ញុំ ទៅអិចស៊ូមហ្នឹងជេរខ្ញុំចេះចោះដល់ពេលខ្ញុំធ្វើមូលនិធិស្ងាត់ឆឹងស្ងាត់ជ្រាបអត់មានចោះអីសោះមិនចឹងខ្ញុំខ្ញុំអត់សប្បាយចិត្តទេណាដល់ពេលចឹងណានេះខ្ញុំនិយាយមែនហេតុអីក៏ចឹងណោះអាពេលគេធ្វើអត់មើលគ្រាន់តែគេធ្វើខុសអីមួយតាមពិតវាមិនតែខុសទេផឹកស៊ីលុយខ្ញុំហ្នឹងខ្ញុំបានតែសុំលុយពីណាគេយកមកទៅអង្គុយផឹកអីផងហើយខ្ញុំចង់ធ្វើអីឲ្យតន់ត្រែនគេដែរខ្ញុំអត់ចង់ងុំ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 នៅក្នុងដងដែរយល់អត់ខ្ញុំអត់ចង់តាំងខ្លួនខ្ញុំជាមនុស្សល្អសម្រាប់អ្នកណាព្រោះឯងខ្ញុំធ្វើល្អមកវាអត់មានណាគេមើលឃើញ អេសាសំឡេងជុតមុខស្ថិតក្នុងដួងចិត្តអតិថិជនជាច្រើនកន្លងសារធាតុទឹកអេសិនរបស់អេសាមានពោរពេញដោយអត្ថប្រយោជន៍សំខាន់សំខាន់ជួយកាត់បន្ថយភាពជ្រួញផ្ដល់សំណើមដល់ស្បែកបានជ្រៅធ្វើឲ្យស្បែកសរលោងចង់បានស្បែកបែបកូនងាត្រូវតែមានអេសា ខ្ញុំធ្វើមូលនិធិណាអត់ល្បីដោយការខ្ញុំទៅអិចស៊ូមទេខ្ញុំចាំមើលមួយអាទិត្យហើយខ្ញុំចង់ដឹងថាខ្ញុំមានសារព័ត៌មានមួយណាចោះខ្ញុំពីខ្ញុំធ្វើមូលនិធិអត់អត់ឲ្យអាអិចស៊ូមវិញអូយប្រុងព្រាតកញ្ញានីឡាធ្វើរឿងនេះមួយនាំដឹកដៃប្តីចូលទៅរំទៅក្លឹបទៅអីមិនខ្វល់ពីពាក្យសម្ដីមហាជនណាចោះឲ្យលះលះចឹងឥឡូវចោះមកបងធ្វើមូលនិធិនេះចោះមកថតដល់ទីតាំងក៏ថាអីដែរខ្ញុំអត់ចង់តាំងខ្លួនខ្ញុំជាមនុស្សល្អសម្រាប់អ្នកណាព្រោះឯងខ្ញុំធ្វើល្អមកវាអត់មានណាគេមើលឃើញ អ្នករិះគន់ទាំងឡាយចេញមុខមកត្រាកំប្លែងនីឡាឆ្ងល់ថាម៉េចបានខ្លួនខំប្រមូលមូលនិធិជូនដល់កងទ័ពនិងជនភៀសសឹកអត់សូវល្បីមានគេចាប់អារម្មណ៍ខ្លាំងដោយការនាងទៅក្លឹបអិចស៊ូមចឹង អេសាសំឡេងជុតមុខស្ថិតក្នុងដួងចិត្តអតិថិជនជាច្រើនកន្លងសារធាតុទឹកអេសិនរបស់អេសាមានពោរពេញដោយអត្ថប្រយោជន៍សំខាន់សំខាន់ជួយកាត់បន្ថយភាពជ្រួញផ្ដល់សំណើមដល់ស្បែកបានជ្រៅធ្វើឲ្យស្បែកសរលោងចង់បានស្បែកបែបកូនងាត្រូវតែមានអេសា ដោយសារតែធ្វើមូលនិធិប៉ុន្មានថ្ងៃអត់ឃើញសារព័ត៌មានណាចុះពីខ្លួនធ្វើឲ្យនីឡាកូនស្រីតាវីទ័រទ្រាំលែងបាន ដាក់កប់កប់បត់ថាខ្ញុំនិយាយមែនខ្ញុំធ្វើមូលនិធិអត់ល្បីដោយការខ្ញុំទៅអិចស៊ូមទេខ្ញុំចាំមើលមួយអាទិត្យហើយមានសារព័ត៌មានណាចុះពីខ្ញុំធ្វើមូលនិធិអត់ពេលខ្ញុំធ្វើមូលនិធិមួយអាទិត្យនេះជួយចុះផងខ្ញុំចុះយកស្បៀងឲ្យកន្លែងគ្រោះថ្នាក់បំផុតនេះជួយចុះផងណាចុះឲ្យខ្ញុំតែអានឹងមួយមកខ្ញុំសប្បាយចិត្តហើយបើអិចស៊ូមវិញចុះប្រងព្រាតឥឡូវកំពុងធ្វើមូលនិធិចុះឲ្យដូចអញ្ចឹងមកមកថតដល់ទីតាំងក៏បានដែរខ្ញុំឲ្យលុយចាយថែមទៀតពេលខ្ញុំទៅអិចស៊ូមជេរខ្ញុំដល់ខ្ញុំធ្វើមូលនិធិស្ងាត់ជ្រាបអត់មានចុះអីសោះមិនអញ្ចឹង ខ្ញុំនិយាយមែនណាខ្ញុំធ្វើមូលនិធិណាអត់ល្បីដោយការខ្ញុំទៅអិចស៊ូមទេខ្ញុំនិយាយមែនខ្ញុំលើកប្រធានបទនេះយកមកនិយាយខ្ញុំចាំមើលមួយអាទិត្យហើយខ្ញុំចង់ដឹងថាខ្ញុំមានសារព័ត៌មានមួយណាចោះខ្ញុំពីខ្ញុំធ្វើមូលនិធិអត់អត់សារព័ត៌មានក៏ចឹងដែរចង់ចោះចង់ល្បីចង់បានលុយហ៊ានយករឿងណាដែលមិនពិតក៏យកទៅចោះដែរយល់ថាពេលហ្នឹងធ្វើដើម្បីប្រាក់ខ្ញុំយល់ខ្ញុំក៏អត់ថាអីដែរប៉ុន្តែជួយចោះផងនេះពេលខ្ញុំធ្វើមូលនិធិនេះខ្ញុំធ្វើមួយអាទិត្យណា ហើយខ្ញុំចង់យកស្បៀងឲ្យកន្លែងដែលគ្រោះថ្នាក់បំផុតណានេះជួយចុះមួយផងណាជួយចុះមួយផងអឺចាំខ្ញុំឲ្យលុយចាយខានក៏បានដែរអត់អីទេចាំខ្ញុំឲ្យលុយចុះឲ្យខ្ញុំតាហ្នឹងមួយមិនសុបាយចិត្តទេឲ្យអាអិចស៊ូមវិញអូយប្រងព្រាតកញ្ញានីឡាធ្វើរឿងនេះមួយនាំដឹកដៃប្តីចូលទៅរំទៅក្លឹបទៅអីมันខ្វល់ពីពាក្យសម្ដីមហាជនណាចុះឲ្យលះលះចឹងឥឡូវចុះមកកុំធ្វើមូលនិធិនេះចុះមកថតដល់ទីតាំងក៏ថាអីដែរមកថតមកខ្ញុំឲ្យលុយចាយថែមទៀតកុំអារបៀបខ្ញុំ ទៅអិចស៊ូមហ្នឹងជេរខ្ញុំចេះចោះដល់ពេលខ្ញុំធ្វើមូលនិធិស្ងាត់ឆឹងស្ងាត់ជ្រាបអត់មានចោះអីសោះមិនចឹងខ្ញុំខ្ញុំអត់សប្បាយចិត្តទេណាដល់ពេលចឹងណានេះខ្ញុំនិយាយមែនហេតុអីក៏ចឹងណោះដល់ពេលគេធ្វើអត់មើលគ្រាន់តែគេធ្វើខុសអីមួយតាមពិតវាមិនតែខុសទេផឹកស៊ីលុយខ្ញុំហ្នឹងខ្ញុំបានតែសុំលុយពីណាគេយកមកទៅអង្គុយផឹកអីផងហើយខ្ញុំចង់ធ្វើអីឲ្យតន់ត្រែនគេដែរខ្ញុំអត់ចង់ងុំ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 នៅក្នុងដងដែរយល់អត់ខ្ញុំអត់ចង់តាំងខ្លួនខ្ញុំជាមនុស្សល្អសម្រាប់អ្នកណាព្រោះឯងខ្ញុំធ្វើល្អមកវាអត់មានណាគេមើលឃើញ អេសាសំឡេងជុតមុខស្ថិតក្នុងដួងចិត្តអតិថិជនជាច្រើនកន្លងសារធាតុទឹកអេសិនរបស់អេសាមានពោពេញដោយអត្ថប្រយោជន៍សំខាន់សំខាន់ជួយកាត់បន្ថយភាពជ្រួញផ្ដល់សំណើមដល់ស្បែកបានជ្រៅធ្វើឲ្យស្បែកសរលោងចង់បានស្បែកបែបកូនងាត្រូវតែមានអេសា។